ស្វាគមន៍អស់លោកបងប្អូនម្ដងទៀតមកកាន់ Channel របស់ខ្ញុំក៏ដូចជា Facebook របស់ខ្ញុំផងដែរបងដឹងហើយនឹង Page របស់ខ្ញុំ For C Band ក្នុង YouTube ផងដែរថ្ងៃនេះខ្ញុំក៏សូមសួរអ្នកការសុខសុទុកដល់អស់លោកបងប្អូនដែលនៅក្នុងនិងក្រៅប្រទេសផងដែរហើយខ្ញុំថ្ងៃនេះក៏មានមេរៀនផ្លែកមួយទៀតចែកជូនឲ្យលោកបងប្អូនទុកជាការស្ដាប់កំសាន្តក៏ដូចជារៀនលេងកំសាន្តផងដែរថ្ងៃនេះយើងនឹងរៀនជាមួយគ្នាបទរំវង់ដោយសារខ្ញុំមិនសូវជាបានមានពេលធ្វើដូចនេះថ្ងៃនេះខ្ញុំធ្វើជូនលោកបងប្អូនស្រអែមដងស្ទឹងសង្កែអូខេបទនេះមានមេម៉ុលដល់12កាលណាមានមេម៉ុល2ឬក៏ flat 2យើងដឹងថាគឺជាតង់សុលមីណឺអូខេតង់សុលមីណឺគឺតំណាងនៅលើក្បាលមូសៀមានឆាប់2ឬក៏ flat 2មានឆាប់2ដែលឆាប់2តង់រេមេម៉ុល2គឺតង់សុលមីណឺអូខេដូច្នេះកាលណាយើងដឹងថាតង់ហើយជាមួយយើងដឹងតង់ហើយគឺយើងត្រូវរត់ scale រត់ gam អូខេយើងរត់ gam កាលណាសុលមីណឺយើងចេញពីសុលសុលឡាស៊ីដូរេមីមីមេម៉ល់មីហ្វ្លេតហ្វាសុលដូច្នេះថយក្រោយទៅរត់ទៅវិញទៅមកអូខេកាលណាយើងនឹង scale ហើយយើងរត់ scale ជាមួយដំបងហើយរត់ទៅឲ្យឆ្វេងឲ្យស្ដាំទៅរត់ទៅឲ្យឆ្វេងឲ្យស្ដាំតែនឹងមិនសបានរត់ដែរហ្នឹងថ្ងៃហ្នឹងដល់រត់ពេលយើងអត់ដែរបានរត់ពេលរត់ទៅដូចផ្លិតផ្លិតដូចប៉ាត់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 ដៃយើងដូចអត់មានកម្លាំងដាក់ខែផ្លិតឈ្នះយើងរត់រងថ្ងៃប្រហែលជា10នាទី10នាទីសមអូខេហើយយើងទៅជាមួយគ្នាទៅសាញខ្ញុំក៏ខណ្ឌរត់ប្រហែលថ្ងៃដែរណាដូច្នេះវាយើងពិបាកបន្តិចនេះបើយើងរត់ពី C មកគឺយើងចាញ់ពី C មកមកអូខេបាទដល់ដល់ដល់អូខេនេះយើងទៅទៅពី C មកបើយើងរត់ចឹងក៏ស្រួលដែរអូខេហើយបើយើងនៅ scale ហើយនឹងកាមវាហើយយើងដឹងអំពី family core ទៀតដឹងអំពីគ្រួសារកដឹងអំពីគ្រួសារកយើងត្រូវដឹងថា sol minor តង់ C bemol និង sol minor ជាមួយគ្នាគឺមាន flat 2ដូចគ្នាដូច្នេះបើសិនជាយើងនិយាយពីតង់ sol minor និង C bemol គឺវាដូចគ្នាហើយអាកនៅក្នុងតង់ជាមួយមួយគឺមិនខុសគ្នាដែរបើយើងរកពី C bemolមាន C bemol ហើយមាន Do minor ហេមាន Re minor មាន Mi bemol មាន Fa និង Sol minor ដូច្នេះមាន6អាកង1 2 3 4 5 6អូខេដូច្នេះបើសិនជាយើងចាប់អាកងនៅក្នុងបទហ្នឹងវាមាន Do minor C bemol ហើយនិង Sol minorហេតុនេះវាមាន3អាកសម្រាប់បទហ្នឹងស្រអែមដល់ស្ទឹងសង្កែហ្នឹងមានទី1អោស្រអែមអានឹងដូមីណាអោស្រអែមមៀងម៉ងអានេះតស៊ីមីម៉ងហេនេះដូតប៉ុណ្ណឹងមកហេស៊ីមីម៉ងដូមីណាអោស្រអែមដូស្ទឹងសង្កែតសុលមីណាស្រណងខែប្រាំដងស្ទឹងសង្កែហេស្រអែមមីស្រាអានេះស៊ីអានេះស៊ីមីម៉ងអានេះសុលមីណាពេលយើងចូលជិះនឹងស្រណងខែប្រាំដងស្ទឹងសង្កែស្រអែមមីស្នាយមួយទឹកកំសាន្តអូនលួចមើលស្រីត្រូវមិនភ័ក្រច្រាមព្រមនិចនឹងបានស្រអែមមួយទឹកចិនស្រីអោស្រអែមអោស្រអែមមៀងមកអោស្រអែមដងស្ទឹងសង្កែអូខេដូច្នេះងាយស្រួលទេសម្រាប់យើងលេងប៉ុន្តែមុនដំបូងខ្ញុំចង់ឲ្យលេង melody អូខេ melody ទី1វាចាញ់ពីសុល
មុនដំបូងអង្ត្រូ introduction គេគឺចាញ់អូស្រអែមចាញ់ហ្នឹងហើយដូច្នេះយើងចាញ់ចាញ់ពីគ្រាប់សល់យើងដាក់ដៃជាសល់មីណើចាំមកហើយយើងលេងអូខេទៅពីនេះអូស្រអែមអូខេហើយតទៀតហើយម្ដងខ្លែងម្ដងទៀតខ្លែងនេះម្ដងទៀតអោស្រោអែមមៀងអូខេអោស្រោអែមអូខេអូខេឥឡូវនេះដងស្ទឹងសង្កែឥឡូវលេងម្ដងទៀត introductionជា introduction មកគេហើយមុនដំបូងគឺចាញ់ dominer ចាញ់ dominer មានថាអូខេនេះអាកយើងលេងបែបនេះពេលយើងលេងទៅវាងាយស្រួលពេលយើងដាក់ច្បាក់អូខេហើយយើងទៅយើងដាក់ច្បាក់មករំវងយើងយកតំពូ100ធម្មតារំវងគឺ135តំពូអូខេយើងយក135ទៅហើយយើងបើកអាកោ AP ACMP អូខេបើកអាកោហើយយើង single start អូខេ single start ហើយយើងដូរសំឡេងទៅដាក់ accordion អូអូជួយអូសំឡេងដាក់អូខេដៀនសំឡេងអូខេដៀនសំឡេងនេះអូខេខ្ញុំលេងខាងលើវិញដោយសារខ្ញុំទើបដងកាមេរ៉ានេះមើលមកជាដូមីណើអើសំឡេងទៀតស្រោនងខែប្រាំងនងស្ទឹងស្ទងកែស្រោអែមមិស្នាយពូទឹកកំសានអងលួចមើស្រីត្រូវមិតភ័ក្រច្រើនធ្វើមិននឹងបានពូទឹកចិត្តស្រីអោស្រោអែមអោស្រោអែមមានបងអោស្រោអែមនងស្ទឹងស្ទងកែរ៉ាដាដាដាវិញជីតស្រីល្អទើបអត់បីរាប់ដងស្ទឹងព្រួនថ្មីថ្មីមកសូមចុះស្ដីតាមច្បាប់តម្រាអោស្រអែមអោស្រអែមមានបងអោស្រអែមដងស្ទឹងសង្កែហើយកលេងភ្លេងចោលអូខេហើយបទនេះពេលលេងអង្ត្រូចប់គឺគេចូលច្រៀងមកនេះថាឥឡូវជំនួសខ្ញុំចូលច្រៀងឲ្យមើលណាទៀតដាន់តាន់តាន់ដងស្ទឹងសង្កែស្រអែមមិស្នាយមួយទឹកកំសាន្តពងលួចមើស្រីត្រូវមិត្តទាំងច្រើនធ្វើមិនដឹងបានចិត្តស្រីហើយលីចោលអោស្រអែមអោស្រអែមមានបងអោស្រអែមដងស្ទឹងសង្កែរ៉ាក្រុសចំឡាក់ទឹកជ្រៅទឹករាក់បងលើកអូនបីកូឡាបដងស្ទឹងខ្លាំងខ្លួនថ្មីថ្មីបងសូមចុះស្ដីតាមច្បាប់តម្រាអោស្រអែមអោស្រអែមមានបងអោស្រអែមអោស
សឹងសងកែអូខេគេខ្លាំងអាឡែនគេខ្លាំងគឺគឺបតោតិចតិចអោស្រអែមអោស្រអែមមៀងបងអោស្រអែមដងស្ទឹងសងកែអូខេប៉ណ្ណឹងឯងខ្លាំងហើយយើងលេងមេឡូឌីជាមួយនឹងគ្នាមេឡូឌីរបស់គេគឺអឺចាញ់ស្រណោខែប្រាំងហេស្រណោខែប្រាំងហេណាទៀតអូខេណាទៀតស្រណោខែប្រាំងដងស្ទឹងសង្កែស្រអែមមីស្នេហ៍ងូតទឹកកងសំហើយអានេះរឿងពិបាកតិចមែនណាស្រណងខែប្រាំងដងស្ទឹងសង្កែស្រអែមមីស្នេហ៍ងូតទឹកកងហេហើយបងលឺមើលស្រីឥឡូវខ្ញុំចុះចុះមកក្រោមតិចកុំឲ្យវាតាំងពេកអូខេហើយបងលួយមើលស្រីបងលួយមើលស្រីបងលួយមើលស្រីត្រមិតភិកច្រានបងលួយមើលស្រីត្រមិតភិកច្រានធ្វើម្លេចនឹងបានលូទឹកលូទឹកចិត្តស្រីអូខេអានេះបងលួយមើលស្រីបងលួយមើលស្រីត្រមិតភិកច្រានលេចនឹងបានទឹកទឹកនឹងស្រីអោស្រអែមនេះលាងត្រូវវិញអោស្រអែមអោស្រអែមមានអោស្រអែមដងស្ទឹងសង្កែអូខេឡើយលឺម្ដងទៀតហើយយើងដាក់ដៃយើងត្រៀមអកដូមីណើសុលមីណើស៊ីមនអូខេតើដូមីណើបងប្អូនចាប់ចឹងក៏បានដែរបងប្អូនដូមីណើចាប់ចឹងក៏បានដែរដូមីណើដូចគ្នានេះដូសេតនេះដូមីណើបងប្អូនអាចចាប់ចឹងចាប់ពីរចាប់ចឹងពីរតែដូមីណើបើសិនយើងលេងអកដងចុចម្ដងទៅសុលមីណើបងប្អូនចាប់ចឹងដូចគ្នានេះសុលមីណើបងប្អូននេះចាប់សុលមីណើចាប់បែបនេះឥឡូវលេងជាមួយខ្ញុំអូខេវីដេអូនេះក៏សុំចប់ហើយជ
ជូនពរឲ្យលោកបងប្អូនឆាប់ចេះផងដែរសូមអរគុណហើយសូមខន្តីអភ័យទោសពីសំណាក់ខ្ញុំបាទ Mr. Dong អឺម្ចាស់ page 4C band ផងដែរស្វាគមន៍ឲ្យលោកបងប្អូនអរគុណជាច្រើនសម្រាប់ការគ្រប់គ្រងអីផ្សេងៗសំទោសស្គាល់កំហុសចេតនាណាមួយដែលខ្ញុំបាទមិនបានបំពេញជូនអស់លោកបងប្អូនដោយភាពយឺតយ៉ាវផងដែរអរគុណបងប្អូនទាំងអស់គ្នា